ជម្រះស្បែកបានយ៉ាងល្អជ្រាបចូលស្រទាប់ស្បែកបានយ៉ាងជ្រៅជួយបណ្ដុះកោសិកាស្បែកដែលបាត់បង់លុបបំបាត់ស្នាមអុចខ្មៅនៅលើស្បែកក្លិនក៏ក្រអូបជួយធ្វើឲ្យស្បែកសភ្លឺស្រស់ស្អាតម៉ត់រលោងនិងមានសំណើមគួរឲ្យចង់ស្ទាបអង្អែល Perfect Care ផលិតផលមានគុណភាពខ្ពស់